ធម្មជាតិយើងមកឥឡូវឥឡូវប្រហែល10ខាំហីចាគេឲ្យសួរថាសួរវាយកធ្វើអីគេអូអានេះយើងយកទៅទី1យើងអាចថាអុយយើងអាចថាឆ្នៃចេញជាដុតអាំងមកប៉ិនប៉ិនទៅបំពងគឺបំពងបានមិនមួយគីឡូជាងយក2គីឡូអីយកយក2ចាអានឹងព្រីព្រីត្រីមួយមែនវាមិនត្រូវសោយសំភ្លក់អានណាភ្លក់បានណាភ្លក់បានដែរឆ្ងាញ់អត់ខាងភ្លក់មួយជូរក៏ហើយប៉ែមកទៀតជួយអានេះចង់ថាទិញចង់ទិញចង់2គីឡូសុំគាត់ថែមអានេះមួយមួយតាមមកចូលមកតែជាឈ្មោះមិនមានហ្មងឲ្យមកផងលើសតិចទៅថៃលើសតាលើសហើយលើសហើយលើសលើសសវអស់នោះអញត្រីត្រីចាំនោះថៃកែហ្នឹងឲ្យចង់ទៅថៃឡើយបាទហើយនេះយើងបានខ្ចងមកពីស្រែយើងហ្នឹងគឺស្រស់ស្រស់តែម្ដងហើយយើងយកមកធ្វើនេះក៏គ្មានអីជាធំក្បួនដែរព្រោះញ៉ាប់ហូបដែរបាទនេះចងឥឡូវចង់ដឹងវាឆ្ងាញ់ប៉ុណ្ណាឥឡូវខ្ញុំចាក់ចេញឲ្យមើលអឺអូនអឺមកនេះនេះហៃតាខ្ញុំចងនេះហ្នឹងអា
យកអីមកញ៉ាំទៅយកអីកុយកុយអាកុយអីបើបាំងថ្ងៃឡោះហ៎អាអារ៉ាផ្អែមមកផ្អែមឯងអាមកញ៉ាំអែមជាតិអែមប៉ុណ្ណាណាបើលោកផ្អែមក៏ខ្ចងផ្អែមណាខ្ចងផ្អែមហាខ្ចងផ្អែមអាកុំច្លក់មកកុំច្លក់មកដឹងផ្អែមមកអែមណាអែមណាអែមអាចលោកមកយកកាប់អែមមកចលក់ហងសាក់សាក់មកចលក់ម្ដងអូកាប់អែមវិញអែមអែមស្រាប់វងវាល្អវាចង់ទិញណាហ៎ចង់ទិញណាចង់ទិញយើងនៅនេះ1គីឡូមក77 NG 1គីឡូណា1គីឡូមកចង់មកកឡោមើលចង់មកកឡោមើលចង់ស្មើមន់មួយអើយបើធ្វើម៉េចឯងត្រូវស៊ីចង់មកមកអោកាន់ឆ្ងាញ់មកកឡោមើលឆ្លៃគឺទៀតទៀតទៀតមកកឡោមកកឡូមកកឡូ2អី14000 15000អាចង10000មកកឡូ10000បើតែ2គីឡូ2គីឡូហ៎2គីឡូហើយណាគេធ្វើឆ្ងាញ់ហ្នឹងបាយធ្វើហ្នឹងណាគេធ្វើមានអីបាក់ដែរនេះហ៎រឿងវាមានអីមានតាណាអីយើងដាំទឹកធម្មតាណារឿងខ្មែរយើងអោបាក់ដាំខ្លួនឯងដាំខ្លួនឯងចឹងចឹងបានឆ្ងាញ់ទៅក្នុងហាងក្នុងអីអត់ឆ្ងាញ់ទេហៅគេអញ្ចឹងមក2គីឡូផងអស់ឡូ2អ្នកមកហើយអញ្ចឹងចេញមកខ្លួនគេចេញមកអឺដាក់ការលឹកចងទៀតអ្ហ៎ចែកលិតហើយចែកវាដឹងរបស់ឆ្នាំទៀតមករបស់ឆ្នាំវាឆ្លៃចឹងហើយមិនកាអស់មកពីហ៎កាអស់ទៅចាក់លោកជិលចាក់លោកក្រួយតប្រាប់មុនហ្នឹងកាត់គូតមកមកមកបូតអញ្ចឹងឆាទៀតយើងកាត់គូតវិញហ៎យើងកាត់គូតកន្លែងដាច់ប៉ាត់មកបើនេះបើនោះម៉ៅមកតែហ្នឹងម៉ៅម្ដងទាំងអស់ហ្មងស្អីក៏ម៉ៅដែរហ្នឹងម៉ៅទាំងដីម៉ៅទាំងដីអារបស់ធម្មជាតិចឹងហើយវាមិនមែនដូចរបស់ផលិតក្នុងរោងចក្រណាហ៎របស់ផលិតក្នុងរោងចក្រម៉េចនេះគូសាច់ច្រងនេះក៏ប៉ុណ្ណាហ្នឹងសាច់មកវារុំវានៅដែរប៉ុន្តែយើងមិនដឹងធ្វើម៉េចឲ្យវាចាញ់មកវិញទុកវាចោលទៅចង់មិនដាំបានទេណា
មិនមិនដាំទៅវាដុះខ្ចងណាសររទឹកលក់ឆ្ងាញ់ទឹកលក់នេះធ្វើតាំងពីមួយឆ្នាំមុនអត់ទូលេទេទូតុងទូតុងមួយឆ្នាំមុនសល់ចឹងយកទៅហាលនៅលើដបូលថ្ងៃណានឹកឃើញចង់ទៀតយកចុះមកវិញធ្វើត្រូវទឹកលក់នេះចង់ទៅទៅទៅទឹកភ្លៀងក៏ត្រូវទៅត្រូវដីហុយអីក៏សិនបាញ់អូគេងាយធំជាជាលោញ៉ាំចឹងក៏ឆ្ងាញ់ក៏ជាតិដែរឆ្ងាញ់អូដាច់បាត់ចប់ហើយថាតដល់ទៅបណ្ដាញសង្គមផ្សេងផ្សេងហើយកុំភ្លេចជួយ Subscribe Channel ស៊ីតាន់ចិត្តតែម្ដងបាទវាហៅថាញ៉ាំដែរបើណៃយើងស៊ីបានឆ្ងាញ់ហើយអាហ្នឹងមានប៉ុណ្ណឹងសូមអរគុណបងប្អូនហើយកុំភ្លេច Subscribe ដើម្បីតាមដាននៅវីដេអូក្រោយៗទៀតខ្ញុំនឹងហូបរបស់អីផ្សេងផ្សេងទៀតឲ្យមើលរបស់ខ្មែរយើងស្រួលដែរ